ជាទស្សនីយជនជាទីមេត្រីអរិយពޭ 8ឆ្នាំមកហើយនៃការតាមដានជានយោរដ្ឋមន្ត្រីនៃប្រទេសថៃរបស់លោកប្រយុទ្ធច័ន្ទអូចានៅក្រៅពេលដែលរូបលោកបានធ្វើរបรรគ្រហាទម្លាក់ลูกស្រីយីងលាក់ស៊ីននវត្រាចេង២តាមដាននយោរដ្ឋមន្ត្រីយ៉ាងណាមិញអរិយពޭ 8ឆ្នាំមកនេះ លោកថ្លាប់បានឆ្លងកាត់ការបោះឆ្នោតដកសេចក្តីទុកចិត្តពីដំណែងនាយករដ្ឋមន្ត្រីនេះចំនួន4ដងផងដែរប៉ុន្តែលោកនៅតែអាចឆ្លងកាត់បានដោយជោគជ័យយ៉ាងណាមិញមកទောពេលបច្ចុប្បន្ននេះយើងឃើញថាចាប់ផ្ដើមមានការតវ៉ាក៏ដូចជាផ្ទុះការធ្វើបាតកម្មផ្សេងផ្សេងនៅក្នុងការទៀមទាឲ្យលោកប្រជាជនអូចាចោះចេញពីដំណែងនាយករដ្ឋមន្ត្រីនេះផងដែរដូច្នេះថាតើលោកប្រជាជនអូចាអាចនឹងរបូតដំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសថៃដែរ ទេអាស្រ័យហេតុនេះដើម្បីជាកន្តិចបាននៅពេលនេះសូមទស្សនាកិច្ចជន្ទទស្សនាបတ်វិភាកបន្តដោយតទៅនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទឧចារធ្លាប់បានឆ្លងផុតការបោះឆ្នោតដកសក្តិទុកចិត្តចំនួន4លេខមកហើយក្នុងនោះរួមមានទាំងការបោះឆ្នោតលើកចុងក្រោយបំផុតកាពីខែកក្កដាកន្លងទៅប៉ុន្តែលោកប្រយុទ្ធកំពុងតែប្រឈមមុខទៅនឹងសម្ពាធនឹងការអំពាវនាវឲ្យរុកលោកចោះចែងពីដំណែងសាជីថ្មីដោយសារតែបញ្ហាអាណត្តិរបស់លោក ក្រុមសមាជិកសភាថៃមក២កណបៈប្រជាឆាំងដែលបានទទួលបរាជ័យដល់ទៅ៤លើកដូចគ្នាដែរនោះដើម្បីទម្លាក់លោកប្រយុទ្ធចេញពីតំណែងនៅក្នុងសភា បានស្នើសុំឲ្យតឡាកាធម្មនុញ្ញថៃធ្វើការសម្រេចថាតើលោកប្រយុទ្ធអាចបន្តកាន់ដំណែងជានាយករដ្ឋមន្ត្រីតទៅទៀតបានដែរឬក៏យ៉ាងណានៅក្រៅថ្ងៃទី24ខែសីហាជាថ្ងៃដែរគណៈបកប្រឆាំងຈັດតុកថាគម្រប់ខួប8ឆ្នាំក្នុងការកាន់អំណាចរបស់លោកប្រយុទ្ធដូច្នេះហេតុអ្វីបានជាគណៈបកប្រឆាំងថៃយកគម្រប់ខួប8ឆ្នាំក្នុងការកាន់អំណាចនេះមកដាក់សម្ពាធឲ្យលោកប្រយុទ្ធចោះចែងពីអំណាចសម្រាប់គណៈបកប្រឆាំងថៃ នេះគឺជាឱកាសល្អមួយដែលពួកគេចង់សាឡបងបណ្តែងលោកប្រយុទ្ធចាញ់ពីដំណែងដោយសំអាងទៅលើមេត្រា158នៃរដ្ឋធម្មនុញ្ញថៃបច្ចុប្បន្នស្ដីពីការកំណត់អាណត្តិនយោបាយរដ្ឋមន្ត្រីថៃដែលបានចែងថានយោបាយរដ្ឋមន្ត្រីម្នាក់មិនអាចកាន់ដំណែងលើសពី8ឆ្នាំនោះទេបើទោះបីជាជាប់ឬក៏មិនជាប់ឆ្នោតជាប់ៗគ្នាក្តីតែបញ្ហាធំនោះគឺនៅត្រង់ការខ្វែងគំនិតគ្នាថាតើអាណត្តិលោកប្រយុទ្ធចាប់ផ្ដើមរាប់ចាប់តាំងពីពេលណាមក ណាមបៈប្រជាថៃយល់ថានេះគឺជាឱកាសល្អមួយដើម្បីអូសលោកប្រយោជន៍ឲ្យធ្លាក់ទឹកនៅក្នុងប្រតិបត្តិនៃការស្ទង់មតិបង្ហាញថាប្រជាជនថៃភិជាច្រើនចង់ឲ្យរုပ်លោកចោះចេញពីដំណែងនៅក្នុងខែសីហានេះ ពីអាយអ្នកណែនាំពីរដ្ឋថាភិបាតថៃក៏បានអះអាងដែរថាលោកប្រយុទ្ធនឹងទទួលការសម្រេចចិត្តរបស់ទីឡាការធម្មនុញ្ញពាក់ព័ន្ធទៅនឹងអាណត្តិរបស់លោកទូខ្នងលទ្ធផលបែបណាក៏ដោយក្រមអ្នកតាមដានស្ថានភាពនយោបាយថៃមួយចំនួននិងក្រមអ្នករីកុនលោកប្រយុទ្ធបានអះអាងថាអាណត្តិជានាយករដ្ឋមន្ត្រីរបស់លោកប្រយុទ្ធបានចាប់ផ្ដើមនៅថ្ងៃទី24ខែសីហាឆ្នាំ2014បន្ទាប់ពីការធ្វើរដ្ឋប្រហារយោធានៅក្នុងខែឧសភាឆ្នាំដដែលនោះ ក៏ប៉ុន្តែសម្រាប់ក្រុមអ្នកគ្រប់ត្រួតលោកប្រយុទ្ធអាណត្តិរបស់នាយករដ្ឋមន្ត្រីនោះនេះបានចាប់ផ្ដើមនៅពេលដែលរដ្ឋធម្មនុញ្ញបច្ចុប្បន្នជួចវិធរមនគឺនៅថ្ងៃទី6ខែមីនាឆ្នាំ2017ចំណែកអ្នកខ្លះទៀតយល់ថាអាណត្តិជានាយករដ្ឋមន្ត្រីចាប់ផ្ដើមរាប់នៅពេលដែលលោកប្រយុទ្ធຫຼັງកម្មតំណែងជានាយករដ្ឋមន្ត្រីនៅថ្ងៃទី9ខែមិថុនាឆ្នាំ2019 ពលគឺនៅក្រៅការបោះឆ្នោតសកលក្នុងខែមីនាឆ្នាំ2019ដដែលនោះតុលាការធម្មនុញ្ញថៃត្រូវបានគេរំពឹងថានឹងធ្វើការស្រាវជ្រាវចិត្តនៅក្នុងសប្តាហ៍នេះថាតើអណត្តិជានយោបាយរដ្ឋមន្ត្រីរបស់លោកប្រយុទ្ធនឹងមិនចាំនៅពេលណាក្នុងករណីដែលតុលាការនេះស្រាវជ្រាវថាអណត្តិរបស់លោកប្រយុទ្ធនឹងត្រូវអស់សុពលភាពនៅថ្ងៃទី24ខែសីហានោះគឺគណៈរដ្ឋមន្ត្រីរបស់លោកនឹងក្លាយទៅជារដ្ឋថាភិបាលបណ្ដោះអាសន្នរហូតទាល់តែសភាជាតិជ្រើសរើសបាននយោបាយរដ្ឋមន្ត្រីថ្មី តួបីជាយ៉ាងណាក្តោយអ្នកជំនាញវិជាសាស្រ្តនយោបាយដូចជាលោកធីទីណាន់ពងសុខហិរៈមកពីសាកលវិទ្យាល័យជូឡាឡុងកនមានមូលដ្ឋាននៅក្នុងទីក្រុងបាងកកយល់ថាវាប្រហែលជាមិនអាចទៅរួចនោះឡើយដែលអាណត្តិកំណត់ដោយរដ្ឋធម្មនុញ្ញនឹងធ្វើឲ្យលោកប្រយុទ្ធរបូតតំណែងជានាយករដ្ឋមន្ត្រីថៃចូល completh ថា រដ្ឋធម្មនុញ្ញសពថ្ងៃគឺយោធាថៃជាអ្នកតតែងឡើងរីឯមនុស្សនៅក្នុងស្ថាប័នកំពូលកំពូលដូចជាតឡការធម្មនុញ្ញសពតែត្រូវបានតែងតាំងដោយរបបរបស់ប្រយុទ្ធហើយគន្លងមកពួកគេតែងតែធ្វើសក្តិសមរេចដើម្បីគ្រប់គ្រងលោកប្រយុទ្ធជាឧទាហរណ៍កាលពីឆ្នាំ2020គណៈកម្មាធិការរៀបចំការបោះឆ្នោតនឹងតឡការធម្មនុញ្ញថៃបានរំលាយចោលគណបកប្រជាងភូចឺ Forward Party បើតាមលោកទីទីណាន់ មិត្ត្រាចាញ់២អាណត្តិនាយករដ្ឋមន្ត្រីនៅក្នុងរដ្ឋធម្មនុញ្ញកាលពីឆ្នាំ2017គឺមិនមែនមានកលដៅលឺលោកប្រយុទ្ធនោះឡើយតែតម្រងទៅរកសិទ្ធិនយោបាយរបស់លោកគឺលោកថាក់ស៊ីនស៊ីណវ៉ាត់លោកបានថែមថាលោកប្រយុទ្ធអាចនឹងមិនត្រឹមតែមិនរបូតអំណាចទេផ្ទុយទៅវិញថែមទាំងអាចបន្តកាន់តំណែងលှឹះ8ឆ្នាំទៀតផងដោយតាមការថាធម្មនុញ្ញថៃអាចនឹងសម្្រេចថាអាណត្តិ8ឆ្នាំរបស់លោកប្រយុទ្ធគឺចាប់ផ្ដើមរាប់ចាប់តាំងពីខែមេសាឆ្នាំ2017នៅពេលដែលរដ្ឋធម្មនុញ្ញសັບឆ្ក ចូលជាធម្មនឬក៏ចាប់ដ้ามរាប់នៅក្រៅការបោះឆ្នោតនៅខែមិនិលឆ្នាំ2019ដោយមិនមែនចាប់ដ้ามរាប់ពីខែសីហាឆ្នាំ2014នោះទេ ក្រមអ្នកគ្រប់គ្រងលោកប្រយុទ្ធបានទទូចថាលោកត្រូវតែបន្តកាន់អំណាចក្នុងពេលបច្ចុប្បន្នពីព្រោះថាថៃនឹងត្រូវធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកម្ពូលកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកនៅខាវិជ្ជាការខាងមុខនេះលើពីនេះតទៅនោះគឺលោកប្រយុទ្ធខ្លួនឯងមិនបានបង្ហាញពីសញ្ញាចង់លីលេងឬក៏ចោះចាញ់ពីដំណែងនោះឡើយខណៈដែលនៅក្នុងជួររដ្ឋាភិបាលលោកក៏នៅតែមានប្រជាប្រិយភាពខ្លាំងផងដែរជាក់ស្ដែងអឧបនាយករដ្ឋមន្ត្រីថៃលោកប្រវិត វង្សសុវ័តបានលើកឡើងដោយមិនបានបញ្ជាក់អវ័យទាំងអស់ក៉ាប់ពីពេលថ្មីថ្មីនេះថាលោកប្រយុទ្ធនៅបន្តកាន់អំណាចក្នុងរយៈពេល2ឆ្នាំទៅមុខទៀតអ្នកដែលចូលរួមតតៃរដ្ឋធម្មនុញ្ញឆ្នាំ2017មួយចំនួនបាននិយាយថាជាការពិតណាស់មិនមានការឯកភាពគ្នាជាកងសង្សីសថាតើនៅពេលដើដែលអាណត្តិរបស់លោកប្រយុទ្ធចាប់ផ្ដើមរាប់ឲ្យប្រកាសនោះទេស្របពេលដែលលោកប្រយុទ្ធនៅតែទទួលការគ្រប់ត្រូលពីរាជព័ន្ធថៃផងដែរ